បងប្អូនឥឡូវយើងមកតាមដានការប្រកួតពិសេសទី1នៅក្នុងទឹកទី1រវាងខាំក្លាមេកជាមួយនឹងកូនបង្កើតរបស់លោកគ្រូឡុងវិបុលបងប្អូនខាំក្លាមេកគឺស្ថិតនៅក្នុងបង្គោលក្រហមចំណែកឯកូនរបស់លោកគ្រូឡុងវិបុលពាក់កង់ពណ៌ខៀវខោសបងប្អូនហើយយើងឃើញថាអ្នកទាំងពីរនេះនឹងធ្វើការប្រកួតក្នុងលក្ខខណ្ឌតកគុណខ្មែរ3ទឹកទេបងប្អូនតែគ្រាន់តែចាប់ផ្ដើមការប្រកួតភ្លាមគឺសម្រុករកគ្នាតែម្ដងហាក់បីដូចជាគុំគ្នាពីថ្ងៃណាមកអញ្ចឹងបងប្អូនហើយចាប់អោបពីអ្នកទាំងពីរលោកកញ្ញាកដាក៏កំពុងតែធ្វើការសម្លឹងស្លក់ហើយក៏ចាប់បំបែកសិនបងប្អូនអ្នកមួយអ្នកពីរពីអ្នកទាំងពីរកំពុងតែសម្លឹងសម្លក់រកមើលចំណុចខ្សោយរបស់ដៃគូខ្លួនទាត់មួយជើងទៅនេះច្រាស់គ្នាអូយល្អមែនតើអ្នកទាំងពីរនេះអនាគតទៅមិនដឹងជាល្អយ៉ាងណាទេបើលេងចូលព្រាមល្អម្លឹងហ្នឹងហើយការវាយការចង្វាក់នៃការវាយនេះក៏មិនរញ៉េរញ៉ៃដែរគឺបាច់ចេញមកច្បាស់ច្បាស់ដូចជាបងប្អូនអូយឥឡូវចូលជង្គង់ទៅនេះ រួចសោ មួយ បាទមកចង្គង់ចំដើមទ្រូង 3 អូយបាទ 5 5 6 6 7 7បាទ8មានទឹកចិត្តស្មារតីក្នុងការប្រកួតផងបាទតែមួយជំគប់នេះបាទធ្វើឲ្យកីឡាករភេកបញ្ញាបាទដួលទៅតែម្ដងលោកអញ្ញាកដាលក៏រាប់ដល់10ពីចប់ការប្រកួត បញ្ញា បាទយើង បោះបង់ការប្រកួតត្រឹមទឹកទី1 ម្ដងទៀតបាទពី យឺឡើងច្រើននេះ ជាជំនះបានទៅលើបង្គោលក្រហមខំក្លាមេទួលដៃគូបុគ្គលខៀវឲ្យសន្លប់នៅក្នុងទឹកទី1។